នេះគឺជាម៉ូតូ Yamaha E01 ដែលវាអត់ប្រើសាំងទេគឺប្រើថាមពលអគ្គិសនីសុទ្ធអគុយរបស់វាជាប្រភេទ fixed non-removable battery មានន័យថាអត់អាចដកចេញពីម៉ូតូផ្ដោតបានទេហើយវាកំពុងតែដាក់ឲ្យធ្វើテសសាកល្បងជាក់ស្ដែងនៅអឺរ៉ុបឥណ្ឌូនេស៊ីម៉ាឡេស៊ីជប៉ុនតៃវ៉ាន់និងថៃម៉ូតូអគ្គិសនី Yamaha E01 នេះຖືបានគេចាត់ឋានៈថាស្មើនឹងម៉ូតូប្រើសាំងកម្លាំង50ទៅ125 cc ហើយវានឹងត្រូវផលិតនៅក្នុងប្រទេសជប៉ុន អ្វីដែលជាចំណុចខ្លាំងលើម៉ូតូនេះគឺទីមួយម៉ូទ័រអគ្គិសនីដែលផលិតដោយ Yamaha ផ្ទាល់មានកម្លាំងខ្លាំងនិងគុណភាពខ្ពស់ទីពីរអាចយាដបដឆ្ងាយបកបោប្រហែល104គីឡូម៉ែត្រនៅពេលសាកភ្លើងពេញម្ដងហើយក្នុងនោះហ្នឹងគឺយើងអាចសាកភ្លើងវាបាន3របៀបទី3វាមានប្រឆ័យពិសេសដំណើបនិងទី4គឺការ design វាដែល Yamaha ហៅថា Cinky Kanu EV design ដោយបងប្អូនក៏ប៉ុន្តែឃើញចឹងផ្នែកខាងមុខវាមានអំពូលបំភ្លឺពេលថ្ងៃ LED 2ស្នូត design រាងដូចសញ្ញាតូចធំហើយនៅចំកណ្ដាលវាគឺកលលៃសាក់ភ្លើងចំណែកឯចង្កេះមុខវាវិញគឺយកទៅប្រកបក្បែរបួរមុខវិញមើលទៅដូចទៅនឹងផ្នែកកាយអញ្ចឹងក្រៅពីនឹងផ្នែកខាងមុខនេះក៏មានប្រព័ន្ធការពារខ្យល់ហើយកុងទ័ររបស់វាជាប្រភេទ digital ដែលក្នុងនោះគឺយើងអាចមើលឃើញមានសញ្ញា GPS មានប្រាំង ABS និង Smart Key ឯជាដើមជរួមមកវិញការ design នេះខ្ញុំសូមឲ្យបងប្អូនដាក់បន្ទុកដល់ខ្លួនឯងចុះតម្លៃចំពោះតម្លៃនឹងថ្ងៃឆេងលូករបស់វានឹងក្រុម ជាមហាអត់ទាន់បានប្រកាសឡើយកុំភ្លេចជួយ share និង follow ម្នាក់មួយផងអរគុណ